ជម្រាបសួរហើយនិងសួស្តីដល់បងប្អូនសាមសិស្សទាំងអស់ជាទីរាប់អានបាទថ្ងៃនេះគឺលោកគ្រូលើកយកវីដេអូអត់ធ្វើវីដេអូបាទខ្លីមួយទាក់ទងទៅនឹងវិញ្ញាសាទី3បាទសម្រាប់ត្រៀមប្រឡងចូលមាសទី1ខ្ញុំធ្វើការបង្ហាញបងប្អូនអស់គ្នាបាទសំណួរទី1សួរតើមូលដ្ឋានគ្រឹះនៃប្រព័ន្ធបបប្រសាទសត្វចង្កងមានអ្វីខ្លះណាមូលដ្ឋានគ្រឹះនៃប្រព័ន្ធសត្វសត្វចង្កងទាំង3បាទគឺអាហ្នឹងគឺមាន3ណាមូលដ្ឋានគ្រឹះរបស់វាមាន3ទី1គឺយើងនិយាយអំពីមជ្ឈមណ្ឌលប្រសាទហើយទី2យើងនិយាយអំពីសរសៃប្រសាទដែលទទួលព័ត៌មានពីគួរដែលនាំព័ត៌មានទៅកាន់គួរក្បាលណាហើយទី3គឺនិយាយអំពីសរសៃប្រសាទដែលទទួលបញ្ជាពីគួរក្បាលអសំណួររំងទី2យើងចែកចេញជាកខគឺប្រព័ន្ធប្រសាទមនុស្សមានអ្វីខ្លះសំណួរកហើយសំណួរខគឺវាសួរចូលព័ន្ធនីពីនីតិប្រព័ន្ធប្រសាទមនុស្សបើចឹងប្រព័ន្ធប្រសាទមនុស្សគឺមាន2ទី1គឺមជ្ឈមណ្ឌលប្រសាទហើយនិងបរិមណ្ឌលប្រសាទបាទហើយប្រព័ន្ធប្រសាទរបស់មនុស្សមាននីតិ3សំខាន់ទី1គឺមាននីតិទៅលើការទទួលព័ត៌មានបាទទី2គឺការឆ្លើយតបទៅនឹងព័ត៌មានហើយទី3គឺនិយាយអំពីតំផែរសាអថៃលំនឹងអញ្ចឹងការទទួលព័ត៌មានគឺមានន័យថាយើងអាចដឹងបាននៅព័ត៌មានបាទឬក៏សញ្ញាណាមួយពីមជ្ឈដ្ឋានខាងក្រៅឬក៏ពីជុំវិញខ្លួនយើងដោយសារប្រព័ន្ធប្រសាទណាដោយសារប្រព័ន្ធប្រសាទបើឧទាហរណ៍ថាយើងឮសូរសំឡេងបាទឥឡូវនេះសំឡេងសត្វឆ្មាវាកំពុងស្រែកបាទស្រែកแมวហ្នឹងអាហ្នឹងក៏ជាព័ត៌មានមួយដែលយើងទទួលបានពីមជ្ឈដ្ឋានជុំវិញខ្លួនយើងដែរការទទួលបានព័ត៌មាននេះគឺយើងទទួលបានតាមរយៈយើងហៅថាប្រព័ន្ធប្រសាទណាបាទឬក៏យើងឮសូរសំឡេងសត្វមូសណាកំពុងតែហើរក្បែរត្រចៀករបស់យើងអាហ្នឹងក៏ជាការទទួលព័ត៌មានមួយដែរយើងឮសូរបាទអតិពីគឺនីតិទៅលើការឆ្លើយតបទៅនឹងព័ត៌មានបាទអញ្ចឹងនៅពេលដែលយើងទទួលបានសញ្ញាឬក៏ការប្រែប្រួលណាមួយណាបាទហើយអាសាពីកាយរបស់យើងបាទមានប្រតិកម្មតបទៅនឹងសញ្ញាឬការប្រែប្រួលនោះឬក៏ថាជារូបញោចអញ្ចឹងទៅណាបាទឧទាហរណ៍ថាយើងឮសំឡេងមូសហើរក្បែរត្រចៀកហើយយើងឆ្លើយតបដោយការទាក់មូសណាបាទយើងឆ្លើយតបនឹងព័ត៌មានដោយការទាក់មូសអញ្ចឹងទៅឬក៏កីឡាករចាំទីនៃរបស់គាត់មើលបាល់អញ្ចឹងគាត់ឆ្លើយតបណាបាទទៅនឹងបាល់ព័ត៌មានរបស់គាត់ដែលគាត់មើលបាល់គឺដោយការចាំចាក់បាល់ណាក្នុងយើងឧទាហរណ៍ទៅលើអ្នកចាំហ្គោលណាអ្នកចាំហ្គោលបាទហើយទី3និយាយអំពីការថែរក្សាភេលនឹងណាការថែរក្សាភេលនឹងការថែរក្សាភេលនឹងគឺមានន័យថាជួយថែរក្សាភេលំនឹងក្នុងសារពីកាយរបស់យើងដោយតម្រូវឲ្យសារពីកាយរបស់យើងធ្វើសកម្មភាពណាមួយណាធ្វើសកម្មភាពណាមួយឲ្យវាសមស្របណាបាទសមស្របទៅនឹងព័ត៌មានដែលសារពីកាយយើងទទួលបានណាអញ្ចឹងតំហេតុរក្សាភេលំនឹងហ្នឹងគឺមានន័យថាជួយថែរក្សាលំនឹងក្នុងសារពីកាយរបស់យើងដោយតម្រូវឲ្យសារពីកាយយើងនឹងមានន័យថាធ្វើសកម្មភាពអ្វីមួយឲ្យសមស្របទៅនឹងព័ត៌មានដែលទទួលបានអញ្ចឹងឧទាហរណ៍ថាអ្នកធ្វើការពលកម្មច្រើនពេលដែលអ្នកធ្វើការច្រើនអ្នកអស់កម្លាំងអ្នកហែហត់អស់ធម្មពលអញ្ចឹងពេលនោះមានន័យថាខ្លួនរបស់យើងបាត់បង់លំនឹងហើយអញ្ចឹងយើងអាចបរិភោគអាហារបន្ថែមដើម្បីបំពេញតម្រូវការធម្មពលឲ្យសារពីកាយពេលដែលសារពីកាយយើងមានធម្មពលកម្រើវិញបញ្ជាក់ថាហើយយើងមានលំនឹងវិញណាបាទយើងមានលំនឹងវិញហើយសំណួរទី3គឺគេឲ្យបង្ហាញពីប្រភេទផ្សេងផ្សេងរបស់នឺរ៉ូនដែលពាក់ព័ន្ធទៅនឹងពន្លឺហើយពាក់ព័ន្ធនឹងនាទីសូមជម្រាបផងដែរថានឺរ៉ូនចែកជាពីរប្រភេទគឺនឺរ៉ូនពាក់ព័ន្ធទៅនឹងពន្លឺហើយនឹងនឺរ៉ូនដែលពាក់ព័ន្ធជាមួយនឹងនាទីបងប្អូនប្រហែលជាដឹងហើយថានឺរ៉ូនពាក់ព័ន្ធនឹងពន្លឺនៃសិក្ខាសាលារបស់វាគឺយើងមាន3ប្រភេទទី1គឺជាណឺរ៉ូនអាយប៉ូលណាណឺរ៉ូនអាយប៉ូលនេះគឺមានន័យថាពន្លឺវាមានតែមួយទេបាទមានពន្លឺតែមួយបាទដុះចេញពីទូកោសិកាណាឬក៏ថាដុះចេញពីកង់ភ្លីយងក៏បានដែរបាទហើយណឺរ៉ូនទី2គេហៅថាណឺរ៉ូនទ្វេប៉ូលណាណឺរ៉ូនទ្វេប៉ូលនេះគឺវាមាន
ពន្លយ2ដកចេញផ្ទុយគ្នាពីតួកោសិកាដែលពន្លយ1ជាមាននីតិជាដំត្រីតហើយពន្លយទៀតមាននីតិជាអសូរទី3គឺជាណារ៉ូនពហុពោលបាទណារ៉ូនពហុពោលនេះគឺវាមានមានន័យថាមានពន្លយច្រើនដែលបែកចេញពីតួកោសិកាហើយពន្លយខ្លីៗដែលមានចំនួនច្រើនឆ្មាឆ្មានោះយើងឲ្យឈ្មោះថាជាដំត្រីតហើយពន្លយដែលមានតែមួយគត់ធំហើយវែងនោះហើយយើងហៅវាថាជាអសូរបាទអាហ្នឹងយើងពាក់ព័ន្ធនឹងពន្លយហ្នឹងពាក់ព័ន្ធនឹងពន្លយពីចែកនរោគជា3ប្រភេទហ្នឹងដែលឡាយពាក់ព័ន្ធនឹងនីតិរបស់នរោនវិញគេចែកនរោនជា3ណានរោនជា3ទី1គឺនរោនវិញ្ញាណណានរោនវិញ្ញាណនរោនវិញ្ញាណហ្នឹងគឺវាមាននីតិដឹកនាំអង្គប្រសាទពីបាទមូលវិញ្ញាណទៅកាន់មជ្ឈមណ្ឌលប្រសាទណាទៅកាន់មជ្ឈមណ្ឌលប្រសាទអណារ៉ូនវិញ្ញាណនំគឺភាគច្រើនជាណារ៉ូនព្រះថាណារ៉ូនឯកពោលណាបាទវាមានតែនៅក្នុងសរីរនៃវិញ្ញាណរបស់យើងទាំង5អទី2គឺជាណារ៉ូនអល់រូនជាអំពីណារ៉ូនភ្ជាប់ចុះណាអន្តរណារ៉ូនឬក៏ណារ៉ូនភ្ជាប់អន្តរណារ៉ូនឬក៏ណារ៉ូនភ្ជាប់ហ្នឹងគឺវាស្ថិតនៅចន្លោះរវាងណារ៉ូន2ណាស្ថិតនៅចន្លោះបាទហើយណារ៉ូននឹងគឺវាមាននីតិបញ្ជូនព័ត៌មានពីណារ៉ូន1ទៅកាន់ណារ៉ូន1ទៀតហើយណារ៉ូនឈប់ឬអន្តរណារ៉ូននេះបើមានតែនៅក្នុងគូក្បាលហើយនឹងគូចំក្នុងទីយើងអាចនិយាយថាវាមាននៅក្នុងមជ្ឈមណ្ឌលប្រសាទបាទហើយចំណែកទី3គឺជាណារ៉ូនចលកណាណារ៉ូនចលកបាទណារ៉ូនចលកនឹងគឺវានាំព័ត៌មានពីមជ្ឈមណ្ឌលប្រសាទមានន័យថានាំព័ត៌មានពីអពុកក្បាលឬក៏ព័ត៌មានពីគូចំខ្នងទៅកាន់ក្រពេញឬក៏អសាច់ដុំណាដើម្បីឲ្យមានសកម្មភាពឬក៏វាចលនាបាទអាហ្នឹងតកតងទៅនឹងនីតិណាពាក់ព័ន្ធទៅនឹងនីតិចិត្តនៅរោគជា3ហ្នឹងហើយសំណួរទី4ក៏ឲ្យយើងនិយាយអំពីដំណើរកកើតនៃធម្មអំពីយងហើយនឹងកំណរកម្មនេះណាអូស្វែបាទចឹងតកតងទៅនឹងកំណរធម្មយងឬក៏ដំណើរនៃការកកើតធម្មយងនឹងកំណរនៃការកកើតកម្មនេះអូស្វែគឺបងអូនទៅចាំថាតកតងទៅនឹងគឺបាទគឺវាពាក់ព័ន្ធទៅនឹងនៅក្នុងអូវលណាក្នុងអូវលគឺមានកោសិកាមី1ដែលបានគឺចំណាយពីយកហើយបង្កើតបានជាមេកាស្ពតចំនួន4ហើយនៅក្នុងនោះគឺមេកាស្ពត3គឺវាបានងាប់ទៅវិញហើយមេកាស្ពតមួយទៀតបាននៅសល់មេកាស្ពតមួយទៀតដែលនៅសល់គឺវាធ្វើចំណាយពីតោះ3ដងបន្តបន្ទាប់កាត់បានជាអត់ថងកំឡងណាក្នុងថងកំឡងមានកោសិកា7បាទហើយមានអាយុដល់ទៅ8បាទកោសិកាអង្គទីពោចំនួន3ស្ថិតនៅពោមកខាងក្នុងកំណោហើយនៅចំកណ្ដាលគឺមានកោសិកាមួយធំកោសិកាមួយដែលមានអាយុ2ណាអាយុអាប2យើងហៅថាអាយុពោលាចំណែកមួយទៀតកោសិកាធំបាទស្ថិតនៅចន្លោះ C2 ក្បែរមីក្រូពីលយើងហៅថាជា Oosphere ណាបាទហ្នឹងហើយយើងអំពីការបង្កើតនៃធម្មយមហើយនឹងកំណត់កម្មនេះ